អូយនឹងចុយទៅពុកអស់ប្រយគេមកជីកដលងហើយអត់ប្រាប់គេទេអាដើមដលងហ្នឹងរូបរាងអាម៉េចក៏ដូចគេហ្នឹងស្គាល់ដើមដលងអញ្ចឹងអាជីកតាណាទេអញកន្លែងព្រៃច្រើននោះប្រហែលមានដលងអាទៅជីកមើលនងសិនជីកទៅនេះអាហឹមប៉ះស្អីគេហ្នឹងហ៎ហឹមដូចក្លោអឺក្លោមាន ក្លោស្អីគេហ្នឹងគេចង់លឹកជែកហ្នឹងមើលឃើញលិញណាអឺតិចនៅក្នុងហ្នឹងមានមីហៅអូយកទៅឲ្យពុកមើលសិនណាប្រហែលពុកក៏សប្បាយចិត្តបើក្នុងហ្នឹងមានមៀងហីបើសិនជាក្នុងនេះមានមាសមានគ្រួសារអញដឹងតែខ្លាចជាអ្នកមានហើយហើយពេលដែលអញខ្លាចជាអ្នកមានអញទិញបកងទិញពគាទិញមឹកយកមកស៊ីច្រើន នៅនេះអត់មានសត្វបាញ់សោះវៃហឹមអាគឹមកាន់ក្លោអីហ្នឹងមុនហ្នឹងឃើញវាកាន់ជាប់ជីកទៅហើយមកវិញបានក្លោសង្ស័យតែក្លោនេះក្លោមីហាអត់កើតទេទៅដើមអាហ្នឹងសិនធ្វើម៉េចវៃហឹមកាច់លឹកឈើនេះពួនកុំឲ្យវាឃើញយកដំបងនេះទៅវាយវាសិនណា បើសិនជាក្នុងនេះមានមាសមានពុកអញដឹងគាត់សប្បាយចិត្តហើយ តិចផុតទៀតណាហើយចាំមើល អូ ក្លោមីនេះខ្លាចជារបស់អញហើយ តែប៉ុណ្ណេះអញខ្លាចជាអ្នកមានហើយហឹមមីហ្នឹងគឺអញស្មានតែមីហាតែឃ្លានហើយមីក៏អញស៊ីដែរហឹម អូយងើបពីដេកឡើងឃ្លាណាហឹមអាដូងកំពុងតែស៊ីមីកំពុងតែឃ្លានផងអាតែធ្វើមិនបានទេអូនឹកឃើញហើយអាដូងខ្លាចខ្មោចទៅផ្លាច់វាសិនណាហេ ខ្មោច ផ្លាច់តែបន្តិចសោះវាច្រឡប់ដែរឱកាសល្អអញហើយស៊ីហ្នឹងអាឆ្ងាត់អាហឹអាហ្វាពងស៊ីមីឲ្យមកឃ្លានផងណា ស្អីគេនឹងស្ដាំមីអញអឺតិចខ្មាច់លងអើនៅមិនបានទេទៅផ្ទះអញហើយ អូយឈឺកមហីបើអីអឺក្លោមាសអញបាត់តាណាបាត់ហើយអឺចឹងមុនហ្នឹងមានន័យថាមានអ្នកមកវាយយកក្លោមាសអញអញមើលតែអញរកឃើញនឹងត្រូវว่าអញហើយ ស៊ីនេះអាពងទៅហេវផង ក្លោមាសអញអាណាគេយកអាកុកតើវាកំពុងស៊ីមីបាត់ក្លោមាសបាត់អាកំពុងតែឃ្លានផងអញវាយអានឹងទៅដើមមីស៊ីសិនណាអាកុក ហឹមអញគេមកហើយមានកាយ ឆាប់ឲ្យមីមកអញ អញអត់ឲ្យ អត់ឲ្យអញ្ចឹងអីម៉ែងហ្នឹងហើយឯងសុំជ្រុះបួតឲ្យអីអូមីឆ្ងាញ់ណាបាត់ក្លោមាសបាត់សំខាន់អញបានស៊ីហើយ។